بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله. យើងដល់ Hadith ទី371តទៅទៀតក្នុង Kitab Riyadus Salihin នេះហើយយើងក៏កំពុងតែស្ថិតនៅក្នុង Bab ពីមុនដដែលគឺ Bab ចំពោះស្ដីអំពីការសួរសោកទុក្ខអ្នកដែលសាងកុសលអង្គុយជាមួយពួកគេសេពគប់ពួកគេអញ្ចឹងនៅក្នុងចំពោះនេះគឺមាន Hadith ច្រើនមែនទែនអញ្ចឹងយើងចូលដល់ Hadith នេះណា371عن أبي هريرة رضي الله عنه عن النبي صلى الله عليه وسلم قال الناس معادن كمعادن الذهب والفضة خيارهم في الجاهلية خيارهم في الإسلام إذا فقهوا والأرواح جنود مجندة فما تعارف منها ائتلف وما تناكر منها اختلف رواه مسلم إن جان يوم من أكرم حديثني تا نبي صلى الله عليه وسلم براب جنغ ويكلا نانا كليني អំពីអប៊ីហូរ៉ៃរ៉ាហ៍រ៉ាឌីយ៉ាឡោហ៊ុអានអំពីនប៊ីសល្លឡោហ៊ុអាឡៃហ៊ីវ៉ាសឡាំមានប្រសាសន៍ថាអញ្ចឹងនប៊ីយើក៏បានប្រាប់នៅកន្លែងនេះណាកថាអញ្ចឹងអានណាសូម៉ាអាឌិនមនុស្សគឺកំណប់ត្រប់ចង់និយាយថាមនុស្សគឺមានធាតុពិតនៅក្នុងខ្លួនកម៉ាអាឌិនីឌីហ្ហាប៊ីវ៉ាហ្វីដាប្រៀបបានដូចជាកំណប់រ៉ែមាសនិងប្រាក់អញ្ចឹងរ៉ែមាសចម្រាញ់ចេញមកជាមាសរ៉ែប្រាក់ចម្រាញ់ចេញមកជាប្រាក់រ៉ែដែកចម្រាញ់ចេញមកជាដែកវាមិនមែនរ៉ែមាសចម្រាញ់ចេញមកជាដែកឬក៏រ៉ែប្រាក់ចម្រាញ់ចេញមកជាដែកឬក៏ជាស្ពាន់ជាលោហៈអីផ្សេងៗអត់ទេប្រសិនបើរ៉ែនឹងជារ៉ែមាសចម្រាញ់ចេញមកគឺពិតចេញជាមាសនោះហើយអញ្ចឹងកន្លែងនេះមានន័យថាប្រសិនបើម្នាក់នឹងជាអ្នកដែលធ្វើអំពើល្អអញ្ចឹងគាត់មាននៅក្នុងខ្លួនគាត់ប្រការល្អពេលណាដែលគាត់ធ្វើចេញមកគឺធ្វើទៅតាមអ្វីដែលមាននៅក្នុងខ្លួនរបស់គាត់គាត់ជាអ្នកចិត្តរបស់គាត់ចិត្តល្អអញ្ចឹងដល់ពេលគាត់ធ្វើមកគឺធ្វើតែប្រការល្អល្អតែប៉ុណ្្នឹងឯងខ្យារូហុំហ្វីលជាហ៊ីលីយ៉ាខ្យារូហុំហ្វីលអ៊ីស្លាមអ៊ីដាហ្វាកីអ្វាកូហូពួកគាត់ល្អបំផុតនៅក្នុងសម័យជាហ៊ីលីយ៉ានោះគឺជាអ្នកដែលល្អបំផុតនៅក្នុងអ៊ីស្លាមអ៊ីដាហ្វាកូហូនៅពេលដែលពួកគាត់ស្វែងយល់ចង់និយាយថានៅពេលដែលពួកគាត់នៅក្នុងសម័យជាហ៊ីលីយ៉ានោះណាពួកគាត់មានអត្តចរិតល្អស្លូតបូតឬក៏ជាអត្តចរិតមួយចេះឲ្យនំតូនដាក់គ្នាចេះជួយគ្នាអីចឹងនឹងជាអត្តចរិតមួយដែលល្អបំផុតអញ្ចឹងពួកគាត់មានអត្តចរិតល្អនៅក្នុងសម័យយេហ៊ីលីយ៉ាហើយនៅពេលណាដែលពួកគាត់ចូលកាន់សាសនាអ៊ីស្លាមហើយក៏ពួកគាត់កាន់តែល្អទៅទៀតដោយសារតែពួកគាត់មានអត្តចរិតនឹងពីមុនមកណាហើយគួបផ្សំនឹងគាត់ស្វែងយល់អំពីសាសនាអ៊ីស្លាមក៏កាន់តាមកូរ៉ានក៏តាន់តាមអ្វីដែលនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីស្លាមនាំមកគឺគាត់កាន់តែល្អទៅទៀតល្អជាងដែលគាត់ស្ថិតនៅក្នុងសម័យយេហ៊ីលីយ៉ានោះទៅទៀតសម័យយេហ៊ីលីយ៉ានឹងគឺជាសម័យកាលមួយដែលល្ងងខ្លៅណាមុននប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីស្លាមប្រសូតចេញមកចង់ប្រសិនបើម្នាក់នឹងគាត់មានអត្តចរិតល្អគាត់មិន
ឧទាហរណ៍មិនផឹកស្រាឬក៏គាត់មិនខិលខូចឬក៏អាចថាគាត់ជាមនុស្សចេះជួយយកអាសាអ្នកដទៃជួយគេជួយឯងអីអញ្ចឹងអញ្ចឹងដល់ពេលណាដែលគាត់ចូលសាសនាឥស្លាមគឺគាត់នៅតែមានអត្តចរិតល្អនឹងដដែលដោយសារគាត់មានពីមុនមកហើយអញ្ចឹងមនុស្សនេះនៅពេលណាដែលគាត់មានកោតចរិតល្អហើយអញ្ចឹងគាត់ធ្វើតែប្រការល្អល្អតែប៉ុណ្្នឹងឯងតទៅទៀតនៅក្នុងហាឌីសនេះនប៊ីប្រាប់والأرواح جنود مجندة ហើយប្រលឹងទាំងឡាយដូចជាទាហានដែលគេប្រមូលផ្ដុំវាអញ្ចឹងនិយាយថាប្រលឹងទាំងអស់ហ្នឹងវាជាទាហានពុទ្ធនបីប្រាប់ប្រែនេះណា جنود مجندة តែប្រមូលផ្ដុំទាំងអស់ដែលប្រលឹងដែលម្លាយកាត់យកឡើងទៅលើហ្នឹងព្រោះមនុស្សនៅពេលណាដែលអល់ឡោះ سبحانه وتعالى ឲ្យម្លាយកាត់ដកប្រលឹងហ្នឹងចេញទៅគឺស្លាប់ហើយអញ្ចឹងប្រលឹងហ្នឹងវាឡើងទៅលើណាអញ្ចឹងប្រលឹងហ្នឹងវាប្រមូលផ្ដុំគ្នាចាំមើលតទៅទៀតណាហ្វាម៉ាតាអារ៉ហ្វាមិនហាអ៊ីតាឡាហ្វទីហ៊ានដែលល្អបានប្រមូលផ្ដុំនៅជាមួយគ្នាណាអញ្ចឹងនិយាយថាអញ្ចេះប្រលឹងដែលអ្នកដែលធ្វើអំពើល្អនេះគឺគាត់រមែងតែទៅរកប្រលឹងជាអ្នកដែលធ្វើអំពើល្អដូចគ្នាអញ្ចឹងណាគាត់ទៅរកគ្នាគាត់ទៅរកអ្នកដែលធ្វើអំពើល្អទៅរកអ្នកដែលសម្បាក់យ៉ាងទៅរកអ្នកដែលបួសទៅរកអ្នកដែលធ្វើអំពើល្អការដែលរស់នៅលើទុនយ៉ានេះអញ្ចឹងចិត្តរបស់គាត់ឬក៏ពលឹងហ្នឹងរោតោទុនតែទៅរើនៅដែរដែរអ្នកណាដែលធ្វើអំពើល្អដូចគាត់អញ្ចឹងដែរវមាតនាករមិនហាអ៊ីខ្ទឡាហ្វហើយទីហ៊ានដែលអាក្រក់ក៏ប្រមូលផ្ដុំជាមួយគ្នានោះដែរអញ្ចឹងនិយាយថាពលឹងដែលអាក្រក់នេះវាតោទុនឬមួយក៏វាតរោទីអ្នកដែលអាក្រក់ដូចគាត់អញ្ចឹងអញ្ចឹងគាត់មិនអាចមករោអ្នកដែលធ្វើអំពើល្អបានទេអ្នកដែលធ្វើអំពើអាក្រក់ពលឹងដែលធ្វើអំពើអាក្រក់វាត្រូវប្រមូលផ្ដុំអ្នកអាក្រក់ជាមួយគាត់អញ្ចឹងអញ្ចឹងយើងមើលការនៅលើ dunya នេះអ្នកដែលធ្វើល្អអ្នកដែលសម្បាស់យ៉ាងអ្នកដែលបួសគឺគាត់ចូលចិត្តតែនៅជាមួយនឹងអ្នកដែលសម្បាស់យ៉ាងបួសដូចគាត់អញ្ចឹងអ្នកដែលរៀនសូត្រណានៅជាមួយឬក៏សេពគប់តែជាមួយអ្នកដែលរៀនសូត្រដោយគាត់អញ្ចឹងអ្នកមានអត្តចរិតល្អអ្នកមានសីលធម៌ល្អណាគឺគាត់រកតែអ្នកដូចគាត់អញ្ចឹងសីលធម៌ដូចគ្នាអញ្ចឹងអញ្ចឹងអ្នកល្អគឺទៅរកតែអ្នកដែលល្អដូចទៅគ្នាទេអែអ្នកអាក្រក់វិញគឺគាត់ទៅរកតែអ្នកអាក្រក់ដូចគាត់អញ្ចឹងអ្នកមិនសម្បាស់យ៉ាងអ្នកមិនបួសអ្នកមិនធ្វើអំពើល្អគិតតែពីប្រការអាក្រក់គាត់ទៅរកអ្នកណាដែលធ្វើដូចគាត់អ្នកផឹកស្រាណាតរោអ្នកដែលផឹកដោយគាត់អ្នកឧទាហរណ៍តអ្នកញៀនថ្នាំញៀនគ្រឿងញៀនក៏តរោអ្នកដែលញៀនគ្រឿងញៀនដូចគាត់អញ្ចឹងនៅជាមួយគ្នាអញ្ចឹងអញ្ចឹងគាត់មិនមែនទេថាអ្នកដែលញៀនគ្រឿងញៀនឬមួយក៏អ្នកផឹកនឹងមករោអ្នកដែលល្អមករោមកនៅជាមួយអ្នកសម្បាស់យ៉ាងអ្នកបួសសេពគប់ជាមួយគ្នាអត់ទេនេះនៅលើទុនយើងឃើញជាក់ស្ដែងចឹងឯងអ្នកដែលធ្វើអំពើអាក្រក់គាត់តោទុនតរោអ្នកដែលអាក្រក់ដូចគាត់អញ្ចឹងអ្នកផឹកតរោអ្នកផឹកដូចគាត់អញ្ចឹងអ្នកលបែងតរោអ្នកដែលលបែងដូចគាត់អញ្ចឹងមិនមែនគាត់មករោអ្នកសំយ៉ាងអ្នកបួសអ្នកមានអត្តចរិតស្លូតបូតឬក៏អត្តចរិតល្អអីគាត់អត់មករោទេគាត់តរោអ្នកដូចគាត់អញ្ចឹងអាហ្នឹងនៅលើទុនយើងអញ្ចឹងនៅពេលដែលស្លាប់ទៅនោះរស់ឬក៏ប្រលឹងនោះណាវាតរោអ្នកដែលធ្វើអាក្រក់ដូចគាត់អញ្ចឹងប្រសិនបើពលឹងនឹងជិះពលឹងអ្នកធ្វើអំពើអាក្រក់ជាទាហានបវណ្ណវីប្រាប់ជាទាហានណាវលអរវ៉ាហ៊ូយូនូដុនមុជណតាត្រូវគេប្រមូលផ្ដុំអែអ្នកល្អណាពលឹងឬក៏ទាហានហ្នឹងគឺអល់ឡោះសុបហានអត្រាឲ្យទៅនៅជាមួយអ្នកដែលល្អអ្នកដែលសម្បាស់យ៉ាងអ្នកដែលបួសអ្នកបានអ្នកដែលមានសិលធម៌ល្អអីហ្នឹងគឺនៅជាមួយគ្នានឹងឯង
អញ្ចឹងនៅក្នុងហាឌីសនេះជំរុញឲ្យយើងណាមានអត្តចរិតល្អជំរុញឲ្យយើងធ្វើបកាល្អល្អជំរុញឲ្យយើងកោតខ្លាចទៅចំពោះអល់ឡោះសុបហានវត្រូវធ្វើអំពើល្អឲ្យបានច្រើនពីព្រោះអ្នកធ្វើអំពើល្អនឹងនៅជាមួយគ្នានៅថ្ងៃក្រោយហើយអ្នកដែលធ្វើអំពើអាក្រក់វិញក៏គាត់នៅជាមួយគ្នាគាត់ដែរណាដូចលិននិយាយមិនអញ្ចឹងអ្នកដែលធ្វើអំពើអាក្រក់នៅម្ដុំគ្នាគាត់អញ្ចឹងទៅហើយអ្នកធ្វើអំពើល្អនៅម្ដុំគ្នាគាត់នៅធ្វើអំពើល្អវាអត់លោកលំគ្នាវាអត់ច្រឡំគ្នាទេពួកកាលនៅលើទុនយើងអាចថានៅជិតគ្នាអាចថាឃើញគ្នាអីថ្ងៃក្រោយគឺបែកចេញពីគ្នាហើយអ្នកធ្វើអំពើល្អផ្សេងអ្នកធ្វើអំពើអាក្រក់ផ្សេងណាគឺខុសខុសគ្នាហើយអញ្ចឹងបានច្បាប់ឥស្លាមបង្កប់ប្រើយើងឲ្យយើងធ្វើប្រការល្អល្អឲ្យបានច្រើនដើម្បីយើងរស់នៅជាមួយអ្នកដែលធ្វើអំពើល្អដូចយើងនោះដែរ هذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته